យ៉ាងបន្តតាមដានអំពីស្ថានការណ៍នៅអាហ្វហ្គានីស្ថានវិញក្នុងយប់ថ្ងៃសុក្រឆ្លងចូលថ្ងៃសៅរ៍ទី28សីហានេះយោធាអាមេរិកបានបើកប្រតិបត្តិការវាយប្រហារដោយប្រើដ្រូនលើទីតាំងរបស់ពួកអង្គការរ៉ាត់អ៊ីស្លាមមួយក្រុមដែលជាអ្នកបង្កភេរវកម្មអាតិឃាតនៅអាកាសយានដ្ឋានក្រុងកាប៊ុលកាលពីថ្ងៃប្រហែលម្សិលមិញការវាយប្រហារផ្លើកអាកាសដោយយានយន្តគ្មានមនុស្សបើកបានកំទេចចំណុច10ដូចបានកំណត់នេះបើតាមសេចក្តីថ្លែងការណ៍អាមេរិក យ៉ាងស្គមមិនលំអិតបធម្មននេះជាប្រតិបត្តិការវាយប្រហារលើពួកអង្ការរដ្ឋអ៊ីស្លាមលើកទី1គិតចាប់តាំងពីមានភេរវកម្មផ្ទុះឡើងនៅអាកាសយានដ្ឋានក្រុងកាប៊ូលកាលពីថ្ងៃប្រហ័សទី26សីហាដែលបានបង្កឲ្យមានមនុស្សស្លាប់យ៉ាងហោចណាស់85នាក់ក្នុងនោះដល់3នាក់ជាទីអាមេរិកនិងដែលប្រធានាធិបតីអាមេរិកលោកជូបៃដិនបានសន្យាសងសឹកវិញបញ្ជាចេញពីប្រទេសមួយនៃតំបន់ដើមបូពា ប្រតិបត្តិការវាយប្រហារដោយប្រើដ្រូន Reaper ប្រព្រឹត្តទៅនៅក្នុងស្រុក Kurasan ខេត្ត Nonggaha បៃខាងកើតនៃប្រទេស Afghanistan ជាប់ព្រំដែនជាមួយនឹង Pakistan ។តាមព័ត៌មានបឋមដ្រូនបានសម្រេចគោលដៅទៅកម្ចាត់យន្តជនមួយគ្រឿងដែលមានផ្ទុកអ្នកទទួលខុសត្រូវអង្គការរ៉តអ៊ីស្លាមម្នាក់និងអ្នកផ្សំគំនិតម្នាក់។ទាំងគិបនោះត្រូវបានសម្ឡាប់ ក៏ប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍មេបញ្ជាការយោធាអាមេរិកមិនបានបញ្ជាក់អំពីអត្តសញ្ញាណនិងទួលនីតិក្នុងក្រុមឬក៏ការពាក់ព័ន្ធដោយផ្ទាល់របស់ជននោះនៅក្នុងភេរវកម្មនៅកាប៊ុលទេប្រជាពលរដ្ឋនោះនៅក្នុងខេតក្រន់តេបានលឺស្នូគ្រាប់ដោយមិនទាំងដឹងថាមានការវាប្រហារដ្រូនផងនឹងគ្មានជនស៊ីវិលណាម្នាក់ត្រូវរងគ្រោះឡើយនេះបើតាមសេចក្តីថ្លែងការណ៍យោធាដរដែលពី3ម៉ោងក្រោយប្រតិបត្តិការដ្រូនស្ថានទូតអាមេរិកបានប្រកាស សាអសនមួយនៅអាកាសយានដ្ឋានក្រុងកាប៊ុលឲ្យប្រជាពលរដ្ឋអាមេរិករងចាំឡើងយន្តហោះទាំងអស់ចាក់ចែងភ្លៀមនិងគុំបំ ضم នៅតាមមាត់ច្រកទ្វារឡើងយន្តហោះតាមអ្នកណំពាករបស់មុនទីបញ្ជាការណ៍ប្រតិបត្តិការជំនះអាមេរិកដែលនៅត្រូវបញ្ចប់ទាំងស្រុងនៅថ្ងៃទី31សីហាខាងមុខគឺជាពេលវេលាដ៏គ្រោះថ្នាក់បំផុតអ្នកណំពាកសេដ្ឋវិមានបានថែមទាំងអះអាងទៀតថាអាចនឹងមានការវាប្រហារភេរវកម្មនៅអាកាសយានដ្ឋានកាប៊ុលទៀត សូមបញ្ជាក់ថាមុនភេរវកម្មថ្ងៃប្រហោះមួយថ្ងៃអាមេរិកក៏បានផ្សាយសារត្រដាងគ្នាដែរប្រឆាំងប្រជាពលរដ្ឋរបស់ខ្លួន រាជមន្ទីរស្ដាប់វត្តសុបរងអន្តរជាតិជាទីមេត្រីនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់យើងងារយប់ថ្ងៃសៅរ៍នេះយើងសូមបន្តតាមដានអំពីស្ថានភាពសន្តិសុខនៅដំបន់ដាមបូពាតែក្តិនជាមួយនឹងការប្រយុទ្ធប្រយាមអំពីការងើបឡើងវិញនៃកម្លាំងរបស់ក្រុមភេរវកម្មជីហាដអង្ការរដ្ឋអ៊ីស្លាមជុំវិញសំណុំរឿងនេះយើងមានប័ណ្ណអន្តរកម្មលំអិតពីមមពិសីជុំរៀបសុភិស័យបាទជម្រាបសួរស្រីពេជ្រ បេសកីលប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងបានទៅដល់ទីក្រុងបាដាដប្រទេសអ៊ីរ៉ាក់ដើម្បីបើកសន្និសីទស្ដីពីការប្រយុទ្ធប្រឆាំងនឹងក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមតើសន្និសីទនេះមាននរណាខ្លះចូលរួមពិសី បាទស្រ in ីពេជ Islam ្រលោកអេម៉ាណូអែលម៉ាក្រុងបានទៅដល់ទីក្រុងបាដាដប្រទេសអ៊ីរ៉ាក់នៅព្រឹកថ្ងៃសៅរ៍ទី28សីហានេះលោកម៉ាក្រុងរួមជាមួយនឹងលោកមូស្តាហ្វាអល់កាហ្ស៊ីមីដែលយុរ៉ាម៉ង់ដ្រាអ៊ីរ៉ាក់បានដឹកនាំសន្និសិទមួយដើម្បីជជែកអំពីការរួមកម្លាំងគ្នារៀបចំយុទ្ធសាស្ត្រប្រយុទ្ធប្រឆាំងនឹងក្រុមជីហាដអង្គការរ៉ដីសឡាមបន្ទាប់មកទៀតនៅថ្ងៃអាទិត្យស្អែកលោកម៉ាក្រុងនឹងធ្វើដំណើរទៅកាន់តំបានគួកដូចស្ថានអ៊ីរ៉ាក់ដើម្បីថ្លែងអំណរគុណចំពោះក្រុមគួកដែលបានប្រឹងប្រែងប្រយុទ្ធ លោកម៉ាក្រុងក៏បានបញ្ធដំណើរទៅកាន់ដំបានមូស៊ូលដែលធ្លាប់ជាអតីតមូលដ្ឋានធំរបស់ក្រមភេរវកម្មនេះដែរជាដំណើរទស្សនកិច្ចប្រកបដោយការយាមកាមសន្តិសុខដល់តាំងតែងបំផុតដោយលោកម៉ាក្រុងព្រមទាំងគណៈប្រតិភូអមដំណើរត្រូវធ្វើដំណើរតាម routes យន្តពីដែកបងកាក្រែងមានការវេលប្រហារណាមួយតេតិនតឹងសន្និសិទ្ធនៅទីក្រុងបាដាស្រីពេជ្រ ក្រៅពីលោក마 ਕਰ ងនិងលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់មូស្តាហ្វាអល់កាហ្សីមីគឺមានការចូលរួមពីប្រជាចៅអដាឡាទី2របស់ប្រទេសហ🇯រដានីលោកប្រធានធិបតីអេស៊ីប Abdel Fattah al-Sisi រួមទាំងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់និងអារ៉ាប៊ីសាអូឌីតផងដែរពូលគឺសុតតិជាប្រទេសធំធំដែលមានតួនាទីសំខាន់នៅក្នុងកិច្ចការសន្តិសុខនៅក្នុងតំបន់ដើមបុព្វេនេះដល់តែបើតាមប្រពន្ធពីវិមានប្រធានាធិបតីបារាំងលោក Erdogan ប្រធានាធិបតីតូគីក៏ត្រូវបានគេអញ្ជើញឲ្យចូលរួមដែរតែមិនបានផ្ដល់ដំណឹងថាចូលរួមឬអត់នោះទេស្រីពេជ្រ តាសានិស្សិតនេះគេក្រងຕົកយូហើយឬក៏ទៅតែរៀបចំនៅក្រោយពេលមានការប្រួយបារំអស្ដ័យអំពីការងើបឡើងវិញរបស់ក្រុមជីហាតអង្ការរ៉ដអ៊ីស្លាមបន្ទាប់ពីអាហ្វហ្គានីស្ថានបានធ្លាក់ទៅក្នុងដៃរបស់ក្រុមតាលីបង់ពិសី បាទរិទ្ធិពេជ្រតាមពិតសន្និសិទនេះត្រូវបានគិរក្រុងទុកជាយូរមកហើយក៏ប៉ុន្តែស្ថានភាពនៅប្រទេសអាហ្វហ្គានីស្ថានគឺវាបានមកបន្ថែមអត្តន័យនិងជំរុញខ្លឹមសារកាន់តែសំខាន់ឲ្យដល់សន្និសិទនេះកាន់តែខ្លាំងឡើងការប្រួយបរំនិងតក្កភិបជាក់ស្ដែងគឺវាមានពិតមែនថាក្រុមជីហាដអង្ការរ៉ដីសឡាមនៅតែជាគ្រោះថ្នាក់ដ៏ធំគំរាមដល់តំបន់ដាម៉ាបូពាយ៉ាណាម៉ៃនៅក្នុងពេលបើកសន្និសិទលោកម៉ាក្រុងបានថ្លែងថាមិនត្រូវប្រហែសជាដាច់ខាតជាមួយនឹងក្រុមជីហាដអង្ការ ឥស្លាមការពត់ចាក់ស្ដែងក្រុមនេះបាត់បងដែនដីគ្រប់គ្រងមែនតែវានៅតែមានកូនក្រុមចល័តនឹងធ្វើសកម្មភាពជារឿយរឿយមិនថានៅអ៊ីរ៉ាក់ឬនៅស៊ីរីហើយនឹងនៅអាហ្វហ្គានីស្ថានទៀតផងអេត្រីបិកតើមានកត្តាអ្វីខ្លះដែលធ្វើឲ្យគេបារម្ភថាក្រុមជីហាតអង្គការរ៉តឥស្លាមអាចនឹងមានកម្លាំងកាន់តែខ្លាំងបន្ទាប់ពីក្រុមតាលីបង់ត្រឡប់មកគ្រប់គ្រងអាហ្វហ្គានីស្ថានវិញ Battery <imit> Pick មិនមានមាននេថាក្រុមតាលីបង់នឹងបើកដៃឲ្យក្រុមជីហាតអង្ការរ៉ាត់អ៊ីស្លាមប្រមុខកម្លាំងនៅអាហ្គានីស្ថាននោះទេយោងតាមការពន្យល់របស់លោករ៉ាសាអាល আক េឌីអ្នកស្រាវជ្រាវម្នាក់នៅ New Lines Institute <imit> គឺក្រុមតាលីបង់និងក្រុមជីហាដអង្ការរ៉ាឌីសឡាមនេះគឺជាសត្រូវនឹងគ្នាជាគូប្រជែងនឹងគ្នាដែលមានមនោគមវិជ្ជាអ៊ីស្លាមបដិការខុសៗគ្នាអ្វីដែលគេប្រួយបរំនោះគឺថាក្រុមតាលីបង់មានសមត្ថភាពគ្រប់គ្រងនិងដឹកនាំប្រទេសអាហ្វហ្គានីស្ថានធ្វើឲ្យក្រុមជីហាដអង្ការរ៉ាឌីសឡាមនេះអាចវាយលុកដណ្ដើមយកដែនដីគ្រប់គ្រងបានកាន់តែធំទៅៗយ៉ាងណាមិញអំពិភរិយកម្មកាលពីថ្ងៃព្រហស្បតិ៍នៅពលលានយន្តហោះទីក្រុងកាប៊ូលដែលបានបាត់ជីវិតមនុស្សប្រមាណជាង80នាក់ ពួកនោះមានទាហានអាមេរិក13នាក់ផងនោះបានស្ដែងឲ្យឃើញទៅឲ្យពិភពចលាចលព្រមទាំងសមត្ថភាពដ៏ស្ទួយស្ដាងក្នុងការរក្សាសន្តិសុខរបស់ក្រុមតាលីបង់ហើយមួយវិញទៀតគឺដោយសារតែភាពប្រជែងគ្នានេះ គឺក្រុមជីហាដអង្ការរ៉ៃដិសឡាមនិងប្រឹងប្រែងជំរុញសន្តិសុខរបស់ពួកគេកាន់តែខ្លាំងឡើងនៅអេរ៉ាក់និងនៅស៊ីរីដើម្បីប្រមូលរៀបចំដែនដីបង្អួតទៅក្រុមតាលីបង់យោងតាមលោក Colin Clark នៅយុផ្នែកស្រាវជ្រាវនៅមជ្ឈមណ្ឌល Sufian ដែលមានមូលដ្ឋាននៅទីក្រុងញូវយ៉កបានឲ្យដឹងថា ក្រមជីហាតអង្គការរ៉តអ៊ីស្លាមមានសល់លុយរាប់សិបលានដុល្លារទៀតដូច្នេះក្រមនេះអាចនឹងឆក់ឱកាសប្រមូលកម្លាំងរៀបបណ្ដាញវាយលុករៀបចាំដែនដី lang វិញនៅអ៊ីរ៉ង់និងនៅស៊ីរីប្រសិនបើមានការធ្វេសប្រហែសណាមួយដូច្នេះប arang មានទូនេតិបែបណាខ្លះដែរនៅក្នុងប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងក្រមជីហាតអង្គការរ៉តអ៊ីស្លាមនេះបិស័យ បាត្រីពេជ្រការដែលលោកម៉ាក្រុងប្រមាៃប្រមូលប្រទេសសំខាន់សំខាន់នៅក្នុងតំបន់ដើមបូពាមានដូចជាអ៊ីរ៉ាក់អ៊ីរ៉ង់ហ្សកដានីនិងអេស៊ីបជាដើមឲ្យមកជួបរួមនៅក្នុងសន្និសីទនៅទីក្រុងបា ਗ ដានេះគឺវាជារឿងសំខាន់និងជាជំហានចាប់ផ្ដើមដ៏ល្អមួយទៅហើយតាមពិតមិនមែនបារាំងជាអ្នកចេញមុខចាត់ចែងនោះទេតែការពិតគឺបារាំងគ្រប់គ្រងលើកទឹកចិត្តរដ្ឋាភិបាលប្រទេសអ៊ីរ៉ាក់ដែលជាអ្នកនៅកណ្ដាលក្នុងចំណោមប្រទេសសំខាន់សំខាន់នៅតំបន់ដើមបូពានេះយោងតាមមន្ត្រីវិមានប្រធានាធិបតី ព្រៃបារាំងអ៊ីរ៉ាក់បច្ចុប្បន្ននេះគឺប្រៀបបីដូចជាចង្កូតរបស់តំបន់ដើមបូព៌ាអញ្ចឹងជាក់ស្ដែងនៅក្នុងបញ្ហាជម្លោះរវាងអ៊ីរ៉ង់និងអារ៉ាប៊ីសាអូឌីតគឺអ៊ីរ៉ាក់ជាអ្នកណាំសាជាអ្នកធ្វើអាញាកណ្ដាលឲ្យមានការផ្សះផ្សាគ្នាដោយរាប់ណាប្រទេសធំធំនៅក្នុងតំបន់នេះដែលប្រកាសមនុស្សគមវិជាអ៊ីស្លាមខុសៗគ្នានៅតែមិនចោះសំរងគ្នានោះគឺវានឹងបើកទ្វារចំហឲ្យក្រុមជីហាដភេរវកម្មអាចមានផ្លូវកានកម្លាំងកាន់តែខ្លាំងហើយដូច្នេះហើយបានជាបារាំងគ្រប់គ្រងជំរុញអ៊ីរ៉ាក់ឲ្យ រៀបចំការផ្សះផ្សាធ្វើជាអាញាគណ្ដាលរវាងអ៊ីរ៉ង់និងអារ៉ាប៊ីសាអូឌីតតែយ៉ាងណាទាល់តែអ៊ីរ៉ាក់មានភាពរងមាំខ្លួនឯងដែរមិនថាផ្នែកនយោបាយសេដ្ឋកិច្ចនិងសន្តិសុខទើបអាចមានទំនឹងប្រម៉ែប្រមូលគេឯងបាន បច្ចុប្បន្ននេះមានទាហានបារាំងប្រចាំការនៅអ៊ីរ៉ាក់ប្រមាណ600នាក់ដែលចាំជួយកងទ័ពអ៊ីរ៉ាក់ផ្នែកផ្លូវអាកាសហើយបើតាមសន្ទុះនៃការប្រឹងប្រែងនេះគឺបារាំងនឹងបន្តរក្សាកម្លាំងឬក៏អាចបន្ថែមចំនួនអវ័យផ្សេងទៀតទៅដល់អ៊ីរ៉ាក់ថែមទៀតផងចំណែកអាមេរិកវិញមានកម្លាំងប្រមាណជា2500នាក់តែមិនមែនជាកម្លាំងប្រយុទ្ធនោះទេអាមេរិកនៅជួយអ៊ីរ៉ាក់ផ្នែកផ្ដល់ប្រឹក្សាយុទ្ធសាស្ត្រយុធានឹងការវឹកហាត់លោករាជាអលអាកីឌីបានលើកឡើងថាអ្វីបានសមត្ថភាពរបស់កងទ័ព អ៊ីរ៉ាក់នៅមិនតวนរឹងមាំក្តីតៃយ៉ាណាអាមេរិកគិតថាកងទ័ពអ៊ីរ៉ាក់នឹងមិនធ្លាក់ដណ្ដាបខ្លាំងដោយកាលពីឆ្នាំ2014ដែលធ្វើឲ្យក្រុមជីហាដអង្គការរ៉ដអ៊ីស្លាមវាដណ្ដាបយកឆ្នះបាននោះទីអរគុណពិសេសសម្រាប់ប័ណ្ណអន្តរកម្មលំអិតនៅក្នុងនីតិព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃនៅរីទ្រីនេះ